អូនពិនជាចង់បាញ់អាយកាហេតុបីក៏វាស្នាឲ្យរួងអូនឈឺចាំអរព្រោះតែបងលួចមានថ្មីតស៊ូដើម្បីគេយូរហើយអូនតាយគេមិនដឹងពីចិត្តឡើយហើយហើយបីក៏បងលួយមានអ្នកថ្មីទៅ